លោកឧត្តមសេនីយ៍ខេងសុមេតបានលើកឡើងថាមន្ត្រីនគរបាលធ្វើយ៉ាងណាធានាឲ្យបាននូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពខ្លាំងក្នុងពិធីផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងដំឡើងឋានន្តរស័ក្តិដល់មន្ត្រីនគរបាលនៃស្នងការនគរបាលខេត្តបន្ទាយមានជ័យចំនួន261នាក់នៅសាលប្រជុំសាលាខេត្តនារាសៀថ្ងៃម្សិលមិញលោកឧត្តមសេនីយ៍ខេងសុមេតអគ្គស្នងការរងនគរបាលជាតិនិងជាមេបញ្ជាការនគរបាលប្រចាំទិសភូមិភាគ4និងទិសភូមិភាគ5បានលើកឡើងថាមន្ត្រីនគរបាលត្រូវសហការទប់ស្កាត់បទល្មើសនានាធានាឲ្យបាននូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពក្រៅពីការលើកឡើងទៅនេះលោកក៏បានធ្វើការផ្ដាំផ្ញើដល់មន្ត្រីនគរបាលតាមប៉ុស្តិ៍នីមួយៗត្រូវខិតខំធ្វើការងារជូនប្រជាពលរដ្ឋពេលណាដែលពួកគាត់មានរឿងមកប្តឹងមន្ត្រីរងចាំលុយជាធំនិងមន្ត្រីនគរបាលចរាចរណ៍ទាំងអស់មិនអនុញ្ញាតឲ្យធ្វើបាបប្រជាពលរដ្ឋឡើយហើយបផាកពីនៃត្រូវធ្វើទៅតាមផ្លូវច្បាប់ផាកត្រូវចេញបានផាកនោះជូនទៅដល់ប្រជាពលរដ្ឋមន្ត្រីខົບខិតគ្នាយកលុយដោយមិនសរសេរបានផាកនោះទេលោកឧត្តមសេនីយ៍ត្រីអាត់ខែមស្នងការនគរបាលខេត្តបានលើកឡើងពីស្ថានភាពបទល្មើស6ខែដើមឆ្នាំ2015ក្នុងខេត្តបន្ទាយមានជ័យដែលបទល្មើសប្រមទ័នកើតមានចំនួន14លើកក្នុងនោះបទឧក្រិដ្ឋមានចំនួន9លើកនិងបទមឆឹមមានចំនួន5លើកជាមួយគ្នានេះដែរសមត្ថកិច្ចប៉ូលីសបង្ក្រាបបានចំនួន12លើកនិងដកហូតវត្ថុតាងមួយចំនួនធំហើយការដែលសមត្ថកិច្ចអាចបង្ក្រាបបានដូចខាងលើគឺតាមរយៈការប្រើកម្លាំងស្រាវជ្រាវបង្ការនិងបង្ក្រាបជាមួយនឹងការធានាបាននៅសន្តិសុខសណ្ដាប់ធ្នាប់ជូនដល់ប្រជាពលរដ្ឋនេះនគរបាលខេត្តបន្ទាយមានជ័យបានចូលរួមក្នុងកិច្ចការសង្គមជាច្រើនដូចជាការងារស្ដារឡើងវិញជូនប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះធម្មជាតិនាំឲ្យប្រជាពលរដ្ឋមានការគាំទ្រនិងទុកចិត្តទទួលស្គាល់លើសមត្ថកិច្ចក្នុងពិធីនេះដែរឯកឧត្តមកុលសឹមសារឿនអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍បន្ថែមដែលសង្កត់ធ្ងន់លើមន្ត្រីប៉ុស្តិ៍ថាគួរមានបដិសន្តារកិច្ចល្អក្នុងការទទួលពួកគាត់ឲ្យសមរម្យនិងផ្ដល់ភាពកក់ក្ដៅពេលពួកគាត់មកទទួលសេវាសាធារណៈមួយវិញទៀតត្រូវផ្ដល់អត្តសញ្ញាណប័ណ្ណពលរដ្ឋខ្មែរឲ្យប្រជាពលរដ្ឋខ្មែរឲ្យបានឆាប់រហ័សនិងត្រូវជៀសវាងការផ្ដល់អត្តសញ្ញាណប័ណ្ណដល់ពលរដ្ឋផ្សេងក្រៅពីប្រជាពលរដ្ឋខ្មែរ។